ក៏សូមនមស្ការគុណចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ក៏ហើយ ក្រោយពីថ្វាយបង្គំព្រះហើយរួចពិនិត្យមើលជាងដែលបានរៀបចំធ្វើរបងថ្មីនេះរបងចាស់ញោមរបងចាស់ហើយខ្លងទ្វារហ្នឹងក៏រៀងទ្រុឌទ្រោមហើយញាតិញោមព្រោះនេះផ្លូវជាតិលេខ4គីឡូពាក់កណ្ដាល165 166ផ្លូវជាតិលេខ 4A ព្រោះចូលខ្លងទ្វារអាត្មាសល់រិទ្ធស័យមួយព្រោះនេះមកគូហើយនេះខ្លងទ្វារដល់កំសត់យោមព្រោះ ហ្នឹងហើយហើយនេះរបងខាងមុខនេះត្រូវរៀបចំប្រព័ន្ធលូទឹកញោមវាទេសភាពអត់សូវស្អាតអញ្ចឹងត្រូវដាក់លូទឹកហើយនឹងអឺរៀបចំដាក់ដីនិងដាំសួននៅខាងមុខនេះខ្លះអូនេះចូលជាលេខ4ញាតិញោមនឹងរបងចាស់ហ្នឹងវាកាលជីជីពោះវត្តបាត់ អត់ចាប់អារម្មណ៍ញាតិញោមព្រោះរបងយើងខ្ទាពេករបង1ម៉ែត្រ2តាក់ហ្នឹងមុនព្រោះអាចាស់មុនអឺធ្វើតាមសម័យកាលហើយនេះវាដីដើមស្មៅអីព្រៃផ្សៃអីនៅនេះយើងកាត់អត់ឈ្នះហើយញោមព្រោះកាត់ដោះកាត់ដោះសល់តបែកព្រេងមួយដើមស្អាតហើយញោមសល់តបែកព្រេងមួយដើមនោះទុកទេតបែកព្រេងហ្នឹងហើយយើងត្រូវដាក់លូពមុខមុខ100ព1ម៉ែត្រហ្នឹងហើយត្រូវត្រូវដាក់ហ្នឹងហើយញោមពហើយយើងដាក់ហើយយើងលុបដីឲ្យស្អាតរៀបចំសួននៅខាងមុខសម្រស់នៅខាងមុខវត្តញាតិញោមហើយម្យ៉ាងទៀតដីវត្តរបស់យើងហ្នឹងវាតូចដែរញោមមួយហាត់ប្រមាណដូចមួយហាត់កន្លះអូមួយហាត់កន្លះហ្នឹងចែកទៅឲ្យស្រះហ្នឹងវាអស់អឺអឺចង់ចូលបដោយ50ម៉ែត្រហើយទៅតឹង20ម៉ែត្រហើយអញ្ចឹងនៅសល់ដីចៀតទីធ្លាបើហើយបើសិនជាកម្មវិធីធំធំយើងអាចចំណតឡានអីនៅខាងមុខនេះបានព្រោះពីខ្លងពីចើមផ្លូវនេះមកក្នុងនេះដីវាចូល25ម៉ែត្រហើយញាតិញោមព្រោះដីធំញាតិញោម ហើយអាខាងនេះមិនជាកលុកខ្លាំងអីប្រហែលទេញោមអាព្រោះលបងធ្វើថ្មីហ្នឹងវា11ប្រឡោះមកប្រឡោះវា3ម៉ែត្រ11ប្រឡោះអញ្ចឹង33ម៉ែត្រដែលអាត្មាធ្វើហ្នឹងហើយឥឡូវញាតិញោមគាត់ចូលបាន5ប្រឡោះហើយព្រោះមកខាងខាងត្បូងនេះញាតិញោមហ្នឹងហើយហើយបើខាងនេះ ត្រូវចំណាយដីច្រើនណាញោមអូត្រូវចំណាយដីច្រើនដើម្បីដាក់លូញោមចូលដីនេះបើតាមគិតដោយពិចារណាមើលនឹងប្រហែលជាចូល1000ឡានណាញោមព្រោះយើងធ្វើតែស្មើថ្នល់នេះទេញាតិញោមណាស្មើអញ្ចើមថ្នល់ហ្នឹងហើយយើងចាក់ហ្នឹងយើងរៀបកាឡាទៅយើងដាក់សួនដាក់អីចឹងទៅក៏នឹងក្នុងអឺវត្តរបស់យើងខាងមុខវត្តញាតិញោមខាងមុខវត្តអូហើយនេះលបងយើងនេះក៏ទ្រុឌទ្រោមហើយញោមព្រោះយើងធ្វើយូរហើយតាំងពី8ជាងឯនោះញាតិញោមព្រោះប្រវត្តិវត្តន័យនេះក៏កើតឡើងឆ្នាំ86ប្អូនអាត្មាប្អូនអាត្មា2ឆ្នាំព្រោះអានេះមកខាងអានោះខាងត្បូងញោមអញ្ចឹងអាត្មាធ្វើលបងដេញពីខាងត្បូងមកវិញខាងត្បូងនេះមកខាងជើងខាងជើងនេះអឺអីញាតិញោមមិនសូវបានស្អាតប្រហែលទេញោមព្រោះឥឡូវទៅកាត់ស្មៅហើយឥឡូវវាដុះវិញនេះកាត់បានងាកមិញ ដោយសារតែយើងធ្វើលបងនេះលបងនេះចាស់ហើយញាតិញោមពោទ្រុឌទ្រោមមកខាងនេះអត់សូវអីទេតែកម្ពស់ហ្នឹងមើលមួយ1ម៉ែត្រញោមកម្ពស់1ម៉ែត្រ1ម៉ែត្រហ្នឹងត្រឹមលើផ្សិតថ្មបន្តិចអីពោអីចឹងមានចេតដីចេតអីតិចតួចអីហ្នឹងឯងញោមបាទអាត្មាវត្តអាត្មាមកចង្កាលក៏ជិះពីភ្នំពេញមកកលិចមកខាងស្ដាំដៃឃើញចេតដីនេះមួយនេះអូអាហ្នឹងអនុវត្តបើថាមើលលបងទៅអត់ចាប់អារម្មណ៍ទេញោមពោហ្នឹងអាត្មាត្រូវកែលម្អនៅខាងមុខវត្តពោកែលម្អនៅខាងមុខវត្តរបស់យើងញោមពោនេះបាក់ហើយញោមអានេះវាចង់ជូរីពោជាតិជូរីជាតិធិណា ជូរីញោមមើលអានេះអត់មានអ្នកណាវាយអ្នកណាអីទេញោមល្បេះដោយខ្លួនឯងពោល្បេះដោយខ្លួនឯងមើលអានេះផ្អៀងផ្អៀងមកជាហៀងហើយដើមកគីនេះវាដុះក្បែរវត្តហើយអីទេអត់ប៉ះពាល់ដើមកគីទេញោមយើងធ្វើចូលមកខាងក្នុងនេះអឺ8ចិត្ត1ម៉ែត្រដែរញោម7តាក់ជាងពោណាហ្នឹងគឺសម្រាប់អឺញាតិញោមពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាអាចចូលរួមបានបងណាអឺរបងកងចាក់កម្ពស់3ម៉ែត្របងកម្ពស់ហ៎ញោមកម្ពស់3ម៉ែត្រហើយក្នុងមួយប្រឡោះហ្នឹងចំនួន700ដុល្លារបង2លាន80ម៉ឺនរៀលណា2លាន80ម៉ឺនអូហើយអូស្វែងគុំលោកគ្រូណាវត្តចាតកាវត្តស័កសំពៅគ្រូអឺព្រះចន្ទវង្សាអឿនមៀកអូទឹកបតីល្អណាស់ព្រះអង្គគ្រូនោះណាអឺស្វែងគុំណាព្រះអង្គគ្រូអឺសាលាឆទៀនទូលត្រៀកណាមាសកាបឹងតព្រំមិនពោអឺញោមត្បែងខាងត្បែងមានជ័យត្បែងមានជ័យហ្នឹងដូចនៅខាងខេត្តណាញោមខាងខេត្តព្រះវិហារញោមហ៎មិនពោផងញោមញោមដឹមចានថនមិនដែលបានឡាយទេពោពុនលេនក្រោយពីថ្វាយបង្គំព្រះហើយសម្អាតអឺខាងមុខវត្តផ្លូវចូលអានេះអាបកគូលនេះញោមអាត្មាដាក់ទង់ពុទ្ធសាសនាញោមពោទង់ហ្នឹងសងខាងវាកម្ពស់4ម៉ែត្រជាងញោមពោចូលជិត5ម៉ែត្រហើយនឹងបដោយនេះវាចូល5ម៉ែត្រជាងណាផ្លូវចូលនោះព្រះអង្គធំញោមព្រះអង្គធំនៅខាងមុខព្រះអង្គធំក៏ចិត្តហើយហើយញោមពោណាវាចិត្តហើយហើយនៅនៅសម្អាតសម្អាតខាងលើហើយនឹងផ្កាឈូកខាងក្រោមចាំអាត្មាចប់ចាំអាត្មាអឺអូញោមបឹមហ៎អូញោមបឹមអឺសពឡានខាងប៉ោយប៉ែតញោមបឹមមិនពោញោមមិនហើយកូនចៅយើងខាងហ្នឹងសុខសប្បាយទេញោមនឹករលឹកពីឆ្ងាយពីចម្ងាយផងញោមហើយពីឯនាយសមុទ្រណាជាប់សមុទ្រណានេះសមមិញហ្នឹងដាក់ឥដ្ឋមក20000ដុំបងដាក់ឥដ្ឋមក20000ដុំដើម្បីសម្រាប់ធ្វើរបងដាក់ឥដ្ឋផងខ្សាច់ផងណាបន្តធ្វើហើយព្រោះជាងចូល10នាក់ហើយញោមរាប់ជាងលបងហ្នឹងបោះក្បាច់ក៏បោះក្បាច់ទៅអ្នកហើយពហិអាត្មានោះក៏រៀងទ្រុឌទ្រោមដែរញោមអើយញោមពោ ហ្នឹងហើយនេះញោមពោអឺវត្តលបងបងមុនបងចាស់នេះចាក់ត្រាស់សេញោមស្អែកបដោះតសទឺក៏ឲ្យតទៅលើទៀតញោមពោដឹងហើយដោយហេតុដែលកើតនៃរបងវត្តនេះគឺកម្លាំងសទ្ធាជ្រះថ្លាញាតិញោមពុទ្ធបរិស័ទនឹងឯងចំណោះជើងវត្តតនីទាំងមូលបានអឺចូលការរួមចូលបនផ្កាប្រាក់នឹងពោណាបនផ្កាប្រាក់យើងនឹងបានកាលធ្វើថ្ងៃទី25នឹងបាន21លាន55ម៉ឺនដែរញោមហើយទូទាត់អីទៅផាត់មហូបអាហារអីទៅក៏សល់លុយមក10លានជាងហ្នឹងក៏រៀបចំធ្វើទៅញោមពោហើយសងសំណង់គេខ្លះទៅសងជាងខ្លះទៅសំណង់គេចេះតែឲ្យជពាក់ទៅពោ សំណងក៏ចេះតែឲ្យជាពាក់ជាងនឹងក៏ចេះតែបើកទៅខ្លះទៅក៏បានបដិបដកបដិបដកនឹងញោមពោសេចក្តីប្រាថ្នារបស់អាត្មានឹងចង់បានរបងពោឲ្យបានស្អាតវត្តរបស់យើងញោមណាពោហើយខាងនោះសាលារៀនទេញោមពោឥឡូវគេកាត់ប្លង់កាត់អីអស់ហើយសាលារៀនហ្នឹងអូកាត់ប្លង់កាត់អីអស់ហើយអញ្ចឹងពុះចែកសាលានឹងសាលាវត្តបដ ாய் ទៅហើយដោយសារដើមអំពិលទឹកនេះអចន្ទគិរីនេះត្រូវទុកបើណាវាកប់អាលោកអាមេឃនោះវាស្អុយច្រើនទៅក៏ឲ្យគេកាត់ងាកមិញនឹងទៅញោមពោហើយនឹងគឺទាំងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់អឺចង់ចូលលូចង់ចាក់ដីចង់ធ្វើលបងអាចអញ្ជើញចូលរួមបានញាតិញោមពោហ្នឹងហើយដាក់លូមុខ1ម៉ែត្រពោខាងមុខនោះលុបដីធ្វើសួននៅខាងមុខរៀបចំលម្អដាក់អាចខាងមុខវែងញោមអាខាងនេះវាដីវា30ម៉ែត្រជាងអញ្ចឹងអាចហាត់ប្រានអាចអីបានអូវាផ្លូវឡាននៅខាងនោះទេញោមឆ្ងាយអញ្ចឹងមិនប៉ះពៀទេចម្រើនពោនៅឆ្ងាយអឺហើយដើមកគីនេះអាត្មាខាងមុខនេះធ្វើលបងហើយអាត្មានឹងរៀបចំសួននៅខាងមុខនេះពោទីធ្លានេះដាក់សួនចាក់បេតុងទៅរៀបចំសួននៅខាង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 ក្រោយខ្លោងទ្វារក៏រៀបដែរញោមណាពោអខាងលបងនេះចម្រើនពោញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពោញាតិញោមចូលរួមផងណាឥដ្ឋមួយដុំក៏បានឥដ្ឋមួយដុំ200ញោមពោវាថ្លៃញោមអើយសម្ភារៈនៅនេះថ្លៃមែនទែនញោមថ្មកវ៉ែបថ្មអីដឹកមកពីស្ពឺដឹកមកអឺពីឆ្ងាយខ្សាច់ហ្នឹងក៏ថ្លៃដែរញោមខ្សាច់គេនៅកំពង់ស្ពឺនៅកំពង់ឆ្នាំងនៅអីគេថោកខ្សាច់នេះអត់ទេញោមហើយមួយឡានធំហ្នឹងមួយឡានហ្នឹង1លាន20មួយឡាន1លាន20ដូចគេរាប់អញ្ចឹងអូខ្សាច់សមុទ្រនេះធ្វើសំណង់អត់កើតទេញោមវាវាធ្វើអត់កើតទេអញ្ចឹងណាញោមអញ្ចឹងក៏ជីវពីហ្នឹងសំបីតែឥដ្ឋនេះក៏ត្រូវយកមកពីស្ពឺដែរញោមពោឥដ្ឋហ្នឹងម្ដុំម្ដុំ200ពោសូត្រមុនលិចសូត្រមុនលេកើតទៅក៏ញោមជ្រះថ្លាទៅប្រគេនបាន1000 2000ទៅចេះតែសន្សំមកបានកើតតែប៉ុណ្ណឹងឯងញោមហ្នឹងហើយហើយហ្នឹងគឺចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាចូលរួមជាខ្សាច់ក៏បានដែរញោមខ្សាច់មកគី60000ពោថ្លៃថ្លៃណាស់ញោមអើយបើចូល1000ក្តី100ក្តីតាមសទ្ធាជ្រះថ្លាញោម100ខ្មែរ1000ខ្មែរហ្នឹងញោមពោហ្នឹងហើយ QR code អាត្មានៅក្នុង Facebook នឹងព្រះអង្គទូចិនថាហ្នឹងហើយញោមហ្នឹងហើយនេះបោបោខាងនេះកូននេះនេះអាប្លោះនេះអល់ញោមពោតសម្អាតឲ្យញឹកតិចដល់អញ្ចឹងញោមញោមជន់ស្លែដួលព្រៀតចាអាត្មាមិនសូវហ៊ានចាក់បេតុងហ្នឹងចាក់តែខាងតាតាតាផ្លូវចូលលេងញោមពោនេះកូនឯងបងនេះនេះហ្នឹងណាប្លោះហ្នឹងមកបោអស់មកវាស្អាតដែរខែឆ្នាំទាំង12ពោណាឆ្នាំរោងនោះឆ្នាំម្សាញ់ឆ្នាំរោងអានេះឆ្នាំចអានោះឆ្នាំគោអូឆ្នាំរោងអាឆ្នាំគោគោអីគេញោមឆ្នាំគោអាគោជីកគោឆ្នាំអីគេញោមអូលិចអានេះឆ្នាំខាលឯង ខ្លានេះខ្លាខ្លាមែនទេណាញោម យៈនេះយៈពណ៌ខៀវញោមយៈពណ៌ខៀវពោអានេះអាត្មាដាក់ផ្សារនេះនឹងថាចង់ដាក់កត្រកកត្រកអឺផ្កាម៉ោង10ដាក់កត្រកបយូមកចូលពីពីនោះមកបាទឥឡូវវាអស់លុយធ្វើញោមកំពុងតែផ្សាំដើមផ្កាផ្សាំដើមផ្កាលំអងនឹងទៅហើយមានអីទេញោមពោចឹងគឺមិនដែលបានឡាយទេញោមហើយទៅឡាយហ្នឹងហើយតាផ្កានេះក៏វាមិនចង់ដោះទៀតដោះមិនសូវល្អនេះអានេះផ្កាម៉ោង10ពោពេលរៀងបានដោះហើយវានៅអាចអាចដកផ្សាំបានបដើបដើខ្លះហើយក៏លោកតា អាត្មានោះឈឺបាត់ហើយញោមអើយគ្រុនឈាមញោមកូននេនអាត្មានឹងពីរអង្គនឹងឈាមទៀតពោយកមកពេទ្យបានមួយអង្គនៅសល់មួយអង្គទៀតពោគ្រុនឈាមច្រើនណាស់ញោមថែទាំកូនចៅរបស់ញោមផងហ្នឹងហើយពោថែទាំកូនចៅរបស់ញោមព្រោះគុណឈាមច្រើនណាស់ញោមប្រយ័ត្នប្រយែងហើយអាត្មាក៏ត្រូវរៀបអានេះក៏ត្រូវរៀបដែរញោមរៀបត្រូវកែលម្អអានេះផង ពោហ្នឹងហើយជាពិសេសគឺអាត្មាសម្រុកធ្វើព្រះអង្គញោមធ្វើព្រះអង្គព្រះអង្គប្រោះប្រទានអភ័យកម្ពស់អឺ12ម៉ែត្របលាំងកម្ពស់3ម៉ែត្រញោមហ្នឹងគឺបានណាចដើនេះទឹកខ្វះការ៉ូធ្វើធ្វើជាងខ្វះការ៉ូចដើថែមមក3កេះទៀតគេញាតិញោមចូលរួមកសាងអឺ ខឿនហ្នឹងពោដីចាក់អានេះវា8ដល់10ម៉ែត្របដោយខឿននេះពោ8ដល់10ម៉ែត្រហើយអឺអស់ប្រហែល300ការ៉េពោខឿននេះអាចដាក់បានមនុស្ស500ទៅ600នាក់ញាតិញោមមិនពោពុទ្ធបរិស័ទអីញាតិញោមចូលរួមហ្នឹងការ៉េមួយការ៉េ60000មួយការ៉េ60000ការពិតការ៉ូវាថោកទេញោមថ្លៃជាងផង ថ្លៃអាដាក់ដីនៅក្នុងហ្នឹងគ្រាន់តែអាអាចាក់ខឿនរៀបខឿនហ្នឹងដីដាក់ហ្នឹងអស់35ឡានព្រោះអាឡានធំហ្នឹង35ឡានហ្នឹងបានបានដីមកធ្វើខឿនហ្នឹងហើយរៀបថ្មផងចាក់អាដីបេតុងនឹងពីលើនឹងទៀតក្រាលអានឹងទៀតអូហូក៏ខឿនខាងក្រោមហ្នឹងអស់ជិត10000ញាតិញោមប៉ុណ្ណឹងព្រោះ 300ការ៉េឡើងមកប៉ុណ្ណឹងណាញោមទាំងថ្លៃជាងទាំងថ្លៃការ៉ូថ្លៃអីជិត10000ចូល9000ជាងញោមបានពោហើយនេះអឺអាត្មាធ្វើបលាំងខាងលើនេះគឺសម្រាប់យើងបូជាផ្កាបានខាងមុខហ្នឹងណាញោមអាចប្រសង់បើអត់បូជាផ្កានៅខាងលើនេះទេបូជាផ្កាខាងនេះហើយប្រសង់ពេលកម្មវិធីធំធំ យើងអាចគង់លើនេះបានញោមព្រោះចន្លោះវា1ម៉ែត្រដែរញោមចន្លោះ1ម៉ែត្រនេះណាហើយអឺនៅសល់បលាំងផ្កាឈូកញោមខាងមុខនេះអឺបលាំងផ្កាឈូកប៉ុន្តែបលាំងផ្កាឈូកនេះញោមអឺខាងភ្នំពេញញោមខាងភ្នំពេញហើយនឹងកូនចៅរបស់គាត់ហ្នឹងខាងកំពង់សោមហ្នឹងបានជាវហើយថ្ងៃមុនហ្នឹងអូអាត្មាបានជាវបលាំងហ្នឹង2000ដុល្លារទេបលាំងហ្នឹងញោម បានជាវនឹងមកក៏បានអោយថ្លៃជាងថ្លៃសំណងនោះរួចមកធូរនឹងតិចទៅពោចេះតែធ្វើទៅតិតតតិតតនឹងញោមហើយព្រះនេះអាត្មាកសាងអស់អឺតាំងពីខែ3ពោពាក់កណ្ដាលខែ3ថ្ងៃទី16ខែ3 2025ឥឡូវនេះខែ8 2026ហើយញោមអញ្ចឹងរៀងដូចច្រើនខែដែរញាតិញោមពោហើយយើងក៏ សមិទ្ធផលព្រះអង្គនេះយើងអាចវាតម្លៃថាបាន85%ហើយញោមពោព្រោះយូរខាងលើញោមហើយអូនោះគឺបើកស្អីណានោះនេះខ្សាច់ទឹមដាក់មកញោមខាងវាអើញោមពោក្រុមគ្រួសាររបស់ញោមអាអាអាញោមស្រីហាក់ពេញរត់ញោមហាក់ពេញរត់ បានប្រកេនកូនចៅរបស់គាត់នឹងប្រកេនខ្សាច់មួយឡានខ្សាច់បោកហ្នឹងអូបានណាមួយឡានហ្នឹងអាចបានបោកអឺអឺអឺក្បាច់ក្បូរលបងយោមនេះជាងធ្វើលបងនោះជាងសម្រាប់ខាងនោះអានេះក្បាច់មើលឃើញញោមណាពោនេះខាងនេះញោមពោអានេះក្បាច់ក្បាច់របងឯងញោមក្បាច់របងហ្នឹងគឺចូលជ្រីខាងក្រៅគឺក្បាច់អង្គរញោមមើលឃើញញោមពោ ការជីនេះការភ្ញីនេះញោមនេះបើហ្នឹងហើយហើយក្បាច់បងគោវត្តមើលឃើញញោមហើយនេះអឺទេវតាក៏ទេពណមណានៅខាងនេះញោមអីយ៉ាមើលឃើញញោមណាព្រោះនេះកងចាក់ញោមកងចាក់កងចាក់ហើយនៅមានផ្កាអមសងខាងហ្នឹងគឺ សមិទ្ធផលកើតឡើងនឹងអាត្មាប្រឹងថាឲ្យមករយៈនឹងធ្វើម៉េចឲ្យបានលំអវត្តព្រោះត្រានេះត្រូវ ចេញ6ទឹកទៀតដាំផ្កាកដាស់តូចតូចហ្នឹងហើយនឹងផ្កាម៉ោង10ហ្នឹងឯងរៀបចំចម្រើនពរហើយនេះអឺក្បាច់ផ្កាឈូកបើកបកឈូកហ្នឹងនេះកន្លែងនេះញោមនេះក្បាច់នេះក្បាច់ហ្នឹងញោមក្បាច់ហ្នឹងយើងធ្វើនេះបិទបិទបិទតបកឈូកនេះប៉ុន្តែបិទអត់ទាន់កើតដោយសារជាងធ្វើនៅខាងលើនៅឡើយបើនឹងរៀបចំបិទផ្កាឈូកនៅថ្ងៃខាងមុខហ្នឹងហើយអញ្ចឹងក៏មានអីទេញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់នេះអាត្មាអឺមិនពួរញាតិញោមណាមុខអាត្មាស៊ីនណាញោម បើនឹងគឺចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់នេះអាត្មាកំពុងនៅព្រះអង្គនេះ2 10ម៉ែត្រញោមបើសូនពីស៊ីម៉ង់បើហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់មានបំណងសម្រាប់ចូលរួមជាចំណែកកសាងនៃវត្តន័យញោមបើអត់មួយដុំក៏បានខ្សាច់មួយគីបក៏បាន1000 2000ខ្មែរ100 200ខ្មែរចូលរួមសទ្ធាទាំងអស់គ្នាទៅក៏បានលំអងវត្តរបស់យើងបងហ្នឹងហើយមកភាពអត់មានអីទេញោមថ្ងៃស្អែកគឺជាថ្ងៃអបោសុទ្ធសិលហើយអញ្ចឹងញាតិញោមបានឆ្លៀតមកសមាទានសិលមកពេលហ្នឹងក៏ល្អជាទីជ្រះថ្លានៃចិត្តនៃពុទ្ធបរិស័ទដែរព្រោះពីព្រោះយើងកវល់កវាយច្រើនហើយអញ្ចឹងក៏បានស្ដាប់ប្រសង់ណាឲ្យសិលបត្តាមុតបត្តាអនុមោទនីទានរបស់ញាតិញោមល្អនេះព្រះមើលប្រភពអត់ទាន់ឃើញទេញោមឃើញទេញោមបើព្រះអង្គអាត្មាមើលប្រភពអត់ទាន់ឃើញទេហ្នឹងហើយចំពីមុខផ្លូវមកញោមបើចំខ្លងទ្វារផ្លូវចូលហ្មងនេះនេះខ្លងទ្វារផ្លូវចូលញោមនេះបើនឹងផ្លូវចូលអាត្មាត្រូវចាក់អានេះមកដល់ចដើត្មងមិនទាន់មានលុយចាក់ឲ្យញោមម្ល៉េះតែសម្រុកធ្វើលបងហើយនឹងព្រះអង្គនៅនេះទៀតនេះនេះញោមឃើញហើយបើអារុនរះមកចំពភៈព្រះអង្គថ្ងៃលិចមកចំពីខាងក្រោយព្រះអង្គត្មងញោមអញ្ចឹងពិធីចាប់ពីម៉ោង4កន្លះទៅខាងមុខនេះគឺថ្ងៃអត់អាចក្តៅទេអូហ្នឹងណាញោមថ្ងៃអត់អាចក្តៅបានទេដោយសារអឺមានព្រះអង្គបាំងពីក្រោយកម្មវិធីស្មាននឹងល្មមញាតិញោមបើថាស្មាននេះឲ្យលេងអីហ៎ញោមហ្នឹងហើយហើយនេះញោមមើលអាត្មាភាសាមួយជាងអាអាគៀនអាត្មាអត់មានអត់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 ធ្វើនេះទេញោមអត់ធ្វើអីខាងទេវីលអញ្ចឹងហ្មងញោមបងខាងនេះចំណតឡានបងចំណតឡានឯត្រែមសួនអីមួយដុំពីរដុំអីតិចតួចនេះព្រោះព្រោះគៀននេះត្រូវសួរជាងហើយតែដាក់កណោទៅស្អាតបងហ្នឹងហើយគៀនគៀនណាញោមបងហ្នឹងគឺមកភាពបានពោញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងហ្នឹងហើយបានជើញចូលមើលបានអូសល់4នាក់ដែរណាញោមហ่ะបងហើយជាតើអីក៏មានអីទេញោមអាត្មាក្នុងនាមគ្រូចារិកានឹងក៏អរគុណហើយដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់បានជើញចូលរួមនៅក្នុងកម្មវិធីកាលពីថ្ងៃខាងទី25នោះឥឡូវនេះកិច្ចការងារអាត្មាកំពុងតែធ្វើបណ្ដើបណ្ដើហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាកុំភ្លេចណាញោមណាថ្ងៃស្អែកគឺជាថ្ងៃសិលបងណាថ្ងៃស្អែកគឺជាថ្ងៃសិលចឹងញាតិញោមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនានៅបុណ្យកុសលរៀងរៀងខ្លួនពោខ្វះសូឡាញោមអើយនៅសល់សូឡាអាត្មាសល់2ដើមញោមសល់នេះមួយដើមអេសល់សូឡាមួយគ្រាប់មួយគ្រាប់ពីរគ្រាប់បីគ្រាប់សល់សូឡា4គ្រាប់ញោមបើញោមណាមានសទ្ធាបូជាសូឡាដាក់វត្តន័យផងញោមណាអូនេះចូលរួមបូជាដល់វត្តន័យញោមភ្លៀងទៀតហើយញោមអើយប្រោះប្រោះទៀតហើយដាច់ចង្ហាន់ណាញោមបាទដល់ភ្លៀងខ្លាំងពេកដាច់ចង្ហាន់លោកត្មង អរគុណច្រើនញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់គ្នាជូនបុណ្យកុសលរដូវវស្សាឆ្នាំថ្មីនេះបោះអាត្មាភាពបោះប្រសង់ភិក្ខុសង្ឃគ្រប់អង្គគង់ដាវត្តអារាមនានាដល់អំណាចនមស្ការថ្វាយបង្គំព្រះទាំងព្រឹកទាំងល្ងាចណាបុណ្យកុសលទាំងអស់នឹងសូមផ្សព្វផ្សាយដល់ញាតិមិត្តបងប្អូនទាំងអស់សូមឲ្យបាននៅសេចក្តីសុខសូមបាននៅសេចក្តីចម្រើនសូមឲ្យប្រទេសរបស់យើង បានសុខសន្តិភាពគ្រប់ប្រការទាំងអស់គ្នាណាញោមណាពីខ្ញុំកណាអាត្មាភាពព្រះអង្គគ្រូបញ្ញារតនវិចិត្រចិន្ទកវីទូចន្ថាសូមនមស្ការលាចម្រើនពូលាពោមានឱកាសថ្ងៃក្រោយជួបគ្នាញោម។